ដែលគិតថាស្រស់ជីវាងគេជាមនុស្សបែបនេះតាមពីស្គាល់ស្រស់មានមែនមិនដែលដឹងទេថាអូនគេជាមនុស្សបែបណាស្គាល់តែមុខតែមិនច្បាស់ពីជម្រើចឹងបងមិនអូនក៏ហោះបងច្រើនដងលើលោកនេះគឺមានតែនៅឡងសំដីបងថាទៅទិញរបស់ brand brandរបស់ស្អីមកវិញដៃតទេដោយទាំងក្លិនថ្នាំហើយឈួតមកកាផ្លេអូខេបងមិនណីទេឲ្យទៅអូនសប្បាយបងសុខចិត្តតាមមីមេគិតថាបងឈួតក៏បានដែរព្រោះពេលនេះគូបងកំពុងតែលប់ឡែឃើញអូនពីដំបូងអូនមិនចេះធ្វើអីទេទើបបងគិតថាមីមេអូនគឺជាមនុស្សត្រង់ត្រូវដាច់ចកែនតោះសម្រែងទៅណៃក៏មិនចាញ់ស្រឡាញ់អូនពីឆ្នាំមានតែខាន់មិនដែលចំណេញអេម៉ាដូវ៉ាំងជាជាស្រីសមមិនក៏តែរឿងអាប់ឡាំងជួបភ្នោច្រវាំងដាវវាយកាប់ចាំងខ្លួនជាស្រីស្រីចរិតមិនស្មើលុយមួយកាំងនេះមកពីបងដែលកុំនឹកទាំងពីមុនមិនគួរទុកចិត្តលើរូបអូនទេពេលទំនេរអូនជួបបារីច្រើនខ្លាំងណាស់ខុសពីគេបងឆ្ងល់ខ្លាំងណាស់មិនដឹងជាធ្វើអីទេស្មានតែមានមេអូនពិបាកចិត្តរឿងគ្រួសារអូនប្រាប់ថាគ្រួសារអូនមិនត្រូវគ្នាឪពុកនិងម្ដាយឆ្លោះគ្នាគ្រប់តែពេលលីអូនពិបាកចិត្តទៅបងអាណិតពុំងាខំ take care អូនមិនដែលទុកឲ្យអូនរងវាប៉ុន្តែកាប់បើចរិតពិតរបស់ស្រីគ្រួសារមិនដឹងចេញពីផ្ទះព្រោះចម្រៃជួយឯងមកដល់ខ្វាត់អូនគឺជាអ្វីសុំសុំមួយសុំនោះអូនជាប្រុសឬជាស្រីហើយទីបីចរិតលើសពីកាកៃបងគ្រាន់តែប្រាប់តិចលោអូនអាយុខ្លីអាយុមិនទាន់20ចេះជក់ថ្នាំបាយឡើងហុយចុយតែជាកែឡាញ់អូនប៉ុន្មានឆ្នាំទាំងទៅហុយអូនថាមនុស្សដែលអូនត្រូវការគេមិនលុយមានឡានរបស់ប្រែនឹងវាឡាចំណែកឯបងវិញអូននិយាយថាមិនបានការចុយមើលជីវ៉ាអូនហ៊ានបោះសំដីឆ្កែចរិតឆ្កែមើលតែឆ្កែទោះជាស៊ីប៉ុណ្ណាក៏អូននៅមិនទាន់ឆ្កែដែរជុំមិនណេះមកបងពាក់កអូននឹងខ្សែរួចមិនឲ្យឆ្កែបលែងឲ្យវាដេញខំលើក្រោយឲ្យចង់ចាំឈប់ពុះពីក៏ភ្លើធ្វើចរិតស្បែកកម្មស្គាល់មកប៉ុណ្ណេះសុំមុនឯងគាត់ចំណាំបងសុំថាណូចំពោះមនុស្សស្រីបាយឆ្នាំ